ស្វាគមន៍ប្រិយមិត្តរទេសនិកជនជាទីមេត្រីមកកាន់នីតិព័ត៌មានសិល្បៈព័ត៌មានដែលយើងលើកយកមកជម្រាបជូននៅពេលនេះគឺតទៅទៅនឹងតារាចម្រៀងបានមនីលៈថ្មីថ្មីនេះនាងបានប្រកាសមិនទទួលស្គាល់ចំពោះបញ្ហានានាដែលកើតមានដោយសារតែមានជនទុច្ចរិតក្លែងបន្លំ Facebook តារាចម្រៀងស្រីរូបស្រស់កញ្ញាបានមនីលៈដែលត្រូវបានគេស្គាល់ថាគឺជាអតីតបេក្ខភាពនៅក្នុងកម្មវិធី The Voice Cambodia រដូវកាលទី1ត្រូវបានទស្សនិកជនសង្កេតឃើញថាបច្ចុប្បន្ននឹងមានប្រជាប្រិយភាពយ៉ាងខ្លាំងនិងមានអវត្តមានច្រៀងរាំស្ទើរគ្រប់កម្មវិធីសិល្បៈតូចធំនានាតែម្ដងចាប់តាំងពីចាក់ចែងពីត្រនំហងមាសមកធ្វើជាតារាឯករាជ្យមកនាងបានបញ្ចេញនៅស្នាដៃចម្រៀងថ្មីៗជាបន្តបន្ទាប់និងទទួលបានការគាំទ្រច្រើនពីសំណាក់ទស្សនិកជនទន្ទឹមគ្នានឹងការមានប្រជាប្រិយភាពខ្លាំងក៏មានជនទុច្ចរិតមួយចំនួនបង្កើតគណនី Facebook ក្លែងក្លាយបន្លំធ្វើជាឈ្មោះបានមនីលៈក្នុងគោលបំណងរកផលប្រយោជន៍ផ្ទាល់ខ្លួនជាដើមយ៉ាងណាមិញថ្មីថ្មីនេះកញ្ញាបានមនីលៈក៏បានចេញមុខមកប្រកាសថាមិនទទួលស្គាល់រាល់កំហុសដែលកើតមានឡើងនៅក្នុង Facebook ខ្លែងខ្លាយនោះទេដូច្នេះដើម្បីប្រាប់ទៅដល់មហាជនថាតើមួយណាជាកណនីរបស់នាងពិតប្រាកដនៅក្នុង Facebook ផ្លូវការរបស់កញ្ញាបានមនីលៈបានសរសេរសារយ៉ាងដូចនេះថានាងខ្ញុំបានមនីលៈសូមជម្រាបពុកម៉ែបងប្អូននិងមិត្តភ័ក្តិក្នុង Facebook ដែលគ្រប់គ្រងនាងខ្ញុំឲ្យបានជ្រាបថាបច្ចុប្បន្ននេះនាងខ្ញុំមាន account Facebook បានមនីលៈនិង page Facebook ឈ្មោះបានមនីលៈ V តែប៉ុណ្ណោះដែលប្រើប្រាស់ជាផ្លូវការផ្ទាល់ខ្លួនដែលចំពោះ page Facebook ឈ្មោះបានមនីលៈខាងក្រោមនេះគឺជា page ខ្លែងខ្លាយមិនមែនជារបស់នាងខ្ញុំឡើយដូច្នេះប្រសិនបើមានករណីបង្ហោះអ្វីផ្សព្វផ្សាយធ្វើឲ្យប៉ះពាល់ដល់ប្រយោជន៍សាធារណៈឬបុគ្គលណាមួយនាងខ្ញុំពុំទទួលខុសត្រូវនោះឡើយអាស្រ័យហេតុនេះសូមពុកម៉ែបងប្អូននិងមិត្តភ័ក្តិដែលគ្រប់គ្រងនាងខ្ញុំបានមនីលៈមេត្តាជ្រាបទាំងអស់គ្នានិងជួយសេះឲ្យបានគ្រប់គ្រប់គ្នាគូជម្រាបផងដែរថាកញ្ញាបានមនីលៈបានបន្តបង្កើនប្រជាប្រិយភាពរបស់ខ្លួនពីមួយថ្ងៃទៅមួយថ្ងៃតាមរយៈការបញ្ចេញនៅបទចម្រៀងថ្មីៗក៏ដូចជាចម្រៀង cover ពីចំនួនដើមជាពិសេសនោះនាងបានចាប់ដៃគូជាមួយនឹងតារាចម្រៀងខាន់ចេមព្រមទាំងមានឱកាសចេញទៅសម្ដែងនៅទឹកដីកូរ៉េទៀតផងទាំងនេះប្រៀបបានជាផ្នែកមួយធ្វើឲ្យតារាស្រីខាងលើមានទីផ្សារកាន់តែខ្លាំងបន្ថែមទៀតងាកមកការបង្ហោះសារខាងលើដើម្បីជម្រាបជូនដល់មហាជននៅក្នុងបណ្ដាញសង្គមឲ្យដឹងពីរឿងដែលមាន Facebook ខ្លែងខ្លាយពេលនេះបន្ទាប់ពីសង្កេតឃើញថាបច្ចុប្បន្នមានកណនី Facebook ជាច្រើនបានរំលេចឡើងអស់ពីមួយទៅមួយដោយបន្លំធ្វើជារូបនាងផ្ទាល់ដូច្នេះតាមរយៈការប្រកាសជាសាធារណៈឲ្យដឹងពីសំណាក់កញ្ញាបានមនីលៈដោយលើកឡើងខាងលើសង្ឃឹមថាទស្សនិកជននឹងបានជ្រាបព្រមទាំងមានការប្រុងប្រយ័ត្នដើម្បីជៀសវាងការចាញ់បោកឬមានបញ្ហាណាមួយកើតឡើងដែលរូបនាងមិនបានដឹងខ្លួន